ចាំបងប្អូនអាប៉ែនេះពិតជាខ្ជិលមែនទែនបងប្អូនគាត់ខ្ជិលខ្លាំងណាស់គាត់យកខោអាវមកដាក់ក្នុងកន្ត្រកហើយបន្ទាប់មកគាត់ចាក់សាប៊ូហើយចាក់សាប៊ូឲ្យច្រើនមកតបមកគាត់ទៅជិះកង់បវលកង់បោកខោអាវបណ្ដោយបងប្អូនមានអីបាននឹងហាត់ប្រានទៀតហើយមកមើលនារីម្នាក់នេះវិញដំដេកគោម៉ាំងដំដៃខ្លួនឯងមានណាទាត់អានោះម៉ាំងដាក់ត្រូវពងប្តីបណ្ដោយបងប្អូនអានោះស្រែកឈឺអូឈឺចុកបើបុរសម្នាក់នេះវិញគេខ្លាចសើមខ្លាចប្រឡាក់មានណាគេដាក់កធុងអឺដើរមានណាអាមួយនោះធ្វើបាបយួរឈើឆ្កឹះមានណាឌូព្រុសប្រឡាក់ខ្ទេចដដែលហាហាជួយជួយប្រឡាក់អណ្ដែលបើប៉ែម្នាក់នេះវិញពងដើរដើរដើរមានណាមិត្តភក្តិគេធ្វើដូចពស់យ៉ាងមកអានោះភ័យបោះធុងបោះអីចោលខ្ទេច។